លើតរត់ត្រីទៅមើលអ៊ំគាត់លើកត្រីដាក់ទ្រូបាទនេះសបោត្រីណាបាទប៉ុន្តែគាត់ថាដាក់វាមិនទៅបាទមិនទេត្រីធំធំពន្ធរិសាសណានេះអត់ខ្វះទឹកធ្វើស្រែទេត្រីច្រើនទឹកបាទគចាប្រៃសេះអត់លើកអីអ្ហ្មងមិនអត់លើកអីបាទមកប្រឹស100គេហៅអីខ្ញុំមិនស្គាល់ហើយប្រឹស100ណាហេតាំងដើមអត់មានត្រូវហ្មងត្រូវតិចតិចខ្លះអត់ខ្លះមានទេអ្នកទៅហៅទៅខាងត្បូងហ្នឹងមែនអត់ត្រូវត្រីច្រើនដែរប្រទេសអត់ត្រូវវាខ្ជិលចូលអត់នេះផោងធំធំណាហ្នឹងចូលត្រីធំធំហើយបានតិចតិចគូសំក្រាញ់ដែរខ្ញុំត្រូវហ៎អូបើត្រូវវិញលើកព្រឹកលើកថ្ងៃលើកល្ងាចអូមណាបាទខាងខាងខាងប៉ុន្តែអត់ទៅត្រូវអាហ្នឹងគេហៅអីអូមប្រើប្រើហ្នឹងប្រើមែនទ្រូសាយើនអត្រីត្រីចង់មកតោនណាត្រីពាក់ទៅទុះក្រាញ់មានអីគាត់ណាគាត់ណាអូអមអត់ស្គាល់ទេចៅអមរិនមើលអមរិនអេគួយហ្នឹងបានកូនណាកូនបូកូនបាយអូកូនសានេះកូនសាខ្ញុំកូនបកកើតមានអ្នកណាយីក៏ពូនណាបាទបានអត់អំពងទេអត់ត្រូវ
ឃើញមាត់ត្រីធំធំច្រើនតែនេះបងសំណាញ់សិតទៅបានហ្មងបានណែបើឡើងប៉ះទៅតែបាទនេះមិនដាច់ឆ្លរទេនៅក្បែរទឹកយើងហ្នឹងមើលតែគាត់តានេះដាក់សំណាញ់ពីសំណាញ់បានឆ្លបានអូមិនគេឆក់អីអូមានខ្លះលួចលាក់អូណាអត់មានណាគេរកស្កាត់ណោតតែមានណាគេលក់ស្កាត់ណោតអស់ហើយខ្ញុំអេអ្នកលើមិនបានដល់ទូក៏ចង់អ្នកលក់អ្នកឡើងអត់មានសមមកលាក់មកក្លោមអត់លក់លឺអត់ពីអស់នេះអូនវាឡើងទៀតហើយរកមកមិនណៃអាយ៉ាយ៉ាយ៉ាអូយខ្ញុំធំតែមកទ្រូមកពេលអូមកយ៉ាអីច្រើនទ្រូទ្រូទ្រូតែទ្រូនេះទ្រូមួយទៀតឯអំទ្រូយ៉ាហ្នឹងឯងអានេះទ្រូទ្រូអើប៉ះនោះចង់ហីតាំងទឹកអូយ៉ាអីយំមានចូលត្រីរស់ហ្នឹងនឹងនៅវាស្រែមានអាំងមានដុតនឹងឯងដុតជិះលោតអស់ហូមលោតលោតអស់ដាក់ចូលធុងខ្ញុំដាក់ទ្រូម្ល៉េះចូលបានចូលត្រីផ្ទក់ហងត្រីផ្សេងចូលដៃចូលឆ្លោញបងសាចូលនេះដល់បានគីឡូត្រីមានរបស់អាផ្សេងចឹងលោតអស់ហើយប្រពន្ធនឹងហាក់ជួយចាប់ជ្រូកប្រពន្ធភ្លេចជ្រូកហើយបាច់ច្រាស់ប្រហែលបាច់ក្តាមគៀបហីខែត្រូវវិញមិនបាច់ទេមួយថ្ងៃលើកដូចត្រូវអីមួយថ្ងៃលើក3ដង4ដងហ៎ចរ៉េតគេក៏លើមិនបាច់មានហ៎ត្រូវមានហ៎មិនខ្ចីដាក់សិនចាំមានអីជួសខ្ញុំជួសហ៎អំនឹងដែររីញទៀតទឹកប្រះរីញអានេះគេនោះដ
នៅតែមានទេត្រីនៅមានរហូតត្រីធំធំច្រើនណាមកឈប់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 នោះអាគៀនគៀនហ្នឹងត្រីធំធំបាទត្រីស្ទូកត្រីតែងតែងចូលចិត្តអាសៀទឹកតែហើយចូលចិត្តមានមានបាត់តែគាត់ទៅហើយខ្ញុំឆាយតែបបទៅចាំទៀតយើងមិនចាំទៅមិនទៅពេលល្ងាចអូវ៉ៃលើកម្ដងទៀតអត់ទេអត់ទេតែមួយថ្ងៃហ្មងថ្ងៃម្ដងណាអត់ទៅចូលបានទឹកនោះអស់ឡើងចិត្តនៅងាយនឹងអត់មានហ្នឹងឡើងទៅចិត្តត្រង់ទៅនេះដាច់ខ្ញុំចាំឡយ៉ាប់ត្រង់ត្រង់អូចុះលើកចាអានោះវត្តលើកអា100អារបស់គេលើកតែទៅរបស់គេហ្នឹងវីដេអូមានទៅដល់ទៅធ្វើប្រាក់ស្អីមានគេចោះទៀតចោះចោះណាមិញមកនោះមកទ្រូមិញច្រើនអូបានតាមទ្រូមិញនេះមានក្រោមនេះនេះចង់ក្រប់ក្រប់ក្រប់ក៏ចោះទៅស្រែជាតិសោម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 ខ្ញុំនេះស្គាល់